មន្ត្រីនគរបាលចរាចរណ៍មានរៀនផ្លូវជាតិលេខ3ម្សិលមិញស្នងការខេត្តកណ្ដាលប្រមានជាលិលាអក្សរហើយដាក់អនុវត្តវិន័យរយៈពេល3ខែថ្ងៃទី3ខែមេសាឆ្នាំ2025ការិយាល័យបុគ្គលិកនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានកោះហៅកងកម្លាំងនគរបាលចរាចរណ៍ផ្លូវគោកចំនួន7នាក់ឲ្យចូលខ្លួនមកបំភ្លឺពាក់ព័ន្ធក្នុងការផ្សាយក្នុងគណនី Facebook ឈ្មោះឡាយកង្គៀដែលបានបង្ហោះវីដេអូសកម្មភាពមន្ត្រីនគរបាលចរាចរណ៍ដាក់គោលដៅអនុវត្តរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកនៅព្រឹកថ្ងៃទី2ខែមេសាឆ្នាំ2025ចំណុចផ្លូវជាតិលេខ3ចន្លោះគីឡូម៉ែត្រលេខ28 29ស្ថិតក្នុងភូមិព្រៃតទឹងឃុំត្រពាំងវែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនៅរសៀលម៉ោង14:00នាទីថ្ងៃខែដដែលថ្នាក់ស្នងការដ្ឋាននគរបាលខេត្តបានធ្វើការស្រាវជ្រាវបឋមក្រោយពីការសាកសួរនិងឆ្លើយបំភ្លឺរួចមន្ត្រីនគរបាលចរាចរណ៍ដែលមានការពាក់ព័ន្ធហេតុការណ៍ខាងលើត្រូវបានប្រមានជាលក្ខអក្សរលើកទី1ចំនួន4នាក់និងអប់រំធ្វើកិច្ចសន្យាចំនួន3នាក់ហើយដាក់ឲ្យអនុវត្តវិន័យរយៈពេល3ខែនៅការិយាល័យបុគ្គលិក។